2000ឆ្នាំមុនមានស្ត្រីក្រមុំព្រមចារីម្នាក់ឈ្មោះនាងម៉ារីនាងជាអ្នកបំរើព្រះដ៏ស្មោះត្រង់ថ្ងៃមួយទេវតាកបិយាលបានមកជួបឯនាងម៉ារីម៉ារីអើយកុំខ្លាចអើយចូលមានអំណរឡើងត្បិតនឹងមានព្រះវិញ្ញាណដ៏វិសុទ្ធចូលស្ថិតនាងហើយនាងប្រសូតបានបុត្រមួយអង្គត្រដាក់ព្រះនាមថាយេស៊ូវព្រះធ្វើម្បាំងហើយពេលនោះទេវតាក៏ចាក់ចេញពីនាងទៅនាងម៉ារីពិតជាសប្បាយចិត្តយ៉ាងខ្លាំងស្មោះត្រង់នេះលោកមិនចង់បំបាក់មុខនាងដោយលោកចង់អើលោកចង់ប្តេជ្ញានាងដោយសង្កាត់វិញពេលដែលលោកកំពុងតែគិតលោកក៏បានគេលក់ទៅពេលនោះទេវតាកបិយាមកបញ្ជូនសពលោកយូសែបយូសែបអើយចូលកុំខ្លាចយកនាងម៉ារីធ្វើជាភរិយាអើយច្បាស់នឹងមានព្រះបុត្រមួយអង្គដែលមានព្រះដែលមានព្រះវិញ្ញាណហើយបាទបងមីបាទយូសែបទៅលោកយូសែបភ្ញាក់ឡើងហើយក៏ធ្វើតាមបង្គាប់ព្រះយេស៊ូវអញ្ចឹងព្រះរាជសារឲ្យប្រជាជនទាំងអស់ទៅឈ្មោះទៅធ្វើជំរឿនតាមស្រុកកំណើតនាងរៀងខ្លួនតឹងតឹងសូមប្រជាជនទាំងអស់ទៅធ្វើជំរឿនតាមស្រុកកំណើតនាងរៀងខ្លួនតឹងតឹងតឹងសូមយកគេទៅមកគេណាយីយកមកទៅតែផងខ្ញុំមកជួយចាំពីចាញ់មិនស្រេកឡើយកាទូពីអង្គអេមកពីណាខ្ញុំមកពីត្រពាំងឈូកអេឈ្មោះអើយទៅចាញ់អេមកពីណាខ្ញុំអេមកពីណាមកខ្ញុំមកពីចាញ់ឈ្មោះអូនកាទូអេមកពីណាទៅតែត្រពាំងទៅមើលអេឈ្មោះអើយចាញ់អីមកពីណាកាត់ទុបរាអងខ្ញុំមកពីតាពេងអូអេជួយបងខ្ញុំមកពីរ៉េតចៃខ្ញុំជួយសាប់ហើយម៉ារីក៏ទៅជម្រឿនតាមក្រុមការរបស់គាត់មិនពេកព្រៃចៃអីមកពីណាខ្ញុំមកចាំមកពីត្រកកាលីលេយីយីជួយអីជួយទេចាញ់ពេលដល់លោកយូសាប់នឹងនាងម៉ារីធ្វើដំណើរនាងម៉ារីក៏គ្រប់ខែអុកកាច់តែមួយអុកកាច់តែណាខ្ញុំទៅជឿមើលអូស្ដាយអូនណាទៅជឿមើលទៅជឿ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 តាមផ្កាយដែលព្រះអង្គបានបង្ហាញក្នុងព្រះរបស់គេ
ហើយពួកគេសบายចិត្តយ៉ាងខ្លាំងហើយគុំផងដល់